ឹងយើងសោមហើយសោមជាងហើយជាមួយនឹងធុងបាសបូស្ការបងយើងចាជឺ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 ក្រមុំមកកំប្រឹងដាក់ខ្មើតគេងក់ទៅខំបើទៅណាតាមប្តីឬតាមសង្សារពុំបានទៅណាជីវ៉ាដាក់មួយតយសិនYeah, I hope that's a good start. Bye, mama. Don't worry.